បាទជំរាបសួរអ្នកទាំងអស់គ្នានឹងថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយសម្រាប់បងរៀនបងប្អូនលោកអ្នកឲ្យចេះកាត់តកម្មវិធី Kinemaster ហ្នឹងហើយថ្ងៃនេះខ្ញុំមានវីដេអូថ្មីគឺលក្ខណៈថាមនុស្សដើរមកជួរហ្នឹងហើយអូខេហ្នឹងហើយបងប្អូនមុននឹងទស្សនាខ្ញុំកាត់តវីដេអូនិងបង្ហាញវីដេអូជូនអ្នកទាំងអស់គ្នាអូខេសូមជួយចុច Subscribe ហើយដាក់សញ្ញារូបកណ្ដឹងមួយផងដើម្បីខ្ញុំធ្វើវីដេអូថ្មីបងរៀនជូនបងប្អូនអ្នកទាំងអស់គ្នាទៀតអូខេចង់ដឹងថាទស្សនាវីដេអូយ៉ាងម៉េចអូខេទស្សនាអស់អូខេឥឡូវចង់ដឹងថាខ្ញុំធ្វើវីដេអូមិនអូខេឥឡូវទៅទស្សនាទាំងអស់គ្នាហ្នឹងហើយអូខេឥឡូវខ្ញុំលុបវីដេអូនេះសិនមិញដូចខ្ញុំធ្វើវីដេអូឲ្យមើលក្បាលដំបងគឺលក្ខណៈមកដើរជាច្រើនជាជួរអញ្ចឹងណាអូខេឥឡូវខ្ញុំលុបចេញហើយខ្ញុំធ្វើសារថ្មីអូខេបន្តបងប្អូនទៅចូលទៅវីដេអូដែលយើងថតហើយនេះថតមួយប្លង់មកយើងថតម្នាក់ឯងយើងដើរតែម្នាក់ឯងមកបន្តមកទៀតបងប្អូនត្រូវកាត់ច្រឹបវាដើម្បីចុះបងប្អូនកាត់ស្រីឲ្យស្មើសិនមកចាំយើងធ្វើអូខេនេះបងប្អូនត្រូវមុនធ្វើបងប្អូនត្រូវថត screen ណាអូខេឥឡូវថត screen ចុចលើរូបវីដេអូមកបងប្អូនត្រូវថត screen មួយនេះចុចតាមខ្ញុំមកអូខេបន្តមកទៀតចុចគ្រីបន្តនេះបងប្អូនចុចកន្លែងនេះមកហើយចុចកន្លែងខ្មៅដៃកន្លែង first នេះបន្តមកទៀតបងប្អូនត្រូវជ្រើសរើសយកពណ៌បៃតងបងចុចលើខ្មៅដៃចុចកន្លែងជ្រុងនេះចុចជ្រុងនេះហើយជ្រើសយកអាធំនេះមកហើយបងប្អូនត្រូវតែចុចលើអេក្រង់ហើយអូសវាចែកអញ្ចឹងអូខេឥឡូវខ្ញុំប្រូវីដេអូទីខ្ញុំយកឲ្យស្មើនឹងវីដេអូហ្នឹងនេះស្មើសិនណាតើបងប្អូនត្រូវតែដាក់ត្រង់នេះបងប្អូនប្រីវីដេអូឲ្យធំតិចសិនមកនេះប្រូមកអត់ខំឲ្យអូតាហួរបងប្អូនអត់នេះបងប្អូនត្រូវចុចនេះចុចកន្លែងកូនសោចុចកន្លែងកូនសោហ្នឹងមកអូខេនេះមើលដើរមកបងប្អូនអូហួរបន្តិចមកនេះចឹងមកអូខេនេះបងប្អូនអូសដេញពីមុខអញ្ចឹងមកអូខេបន្ទាប់បងប្អូនធ្វើវារួចបងប្អូនត្រូវតែចុចគ្រីសវាហ្នឹងហើយបងប្អូនត្រូវតែ play វីដេអូមើលសិនបងប្អូន play វាដើរត្រូវអូខេហ្នឹងហើយបន្ទាប់មកទៀតបងប្អូនត្រូវតែ save វាចុចលើមកបងប្អូន save វីដេអូមួយសិន
នេះខ្ញុំ save វាមួយសិនមក save វាចេញវីដេអូមួយសិនអូខេបន្តមកទៀតបងប្អូនទៅចេញសិនមកបងប្អូនទៅយកវីដេអូចូលកន្លែងថ្មីអូខេចូលកន្លែងថ្មីបន្តមកបងប្អូនទៅជ្រើសរើសយកវីដេអូដែលយើង save មិញអូខេនេះវីដេអូដែលយើងធ្វើមិញណាអូខេហ្នឹងហើយនេះបងប្អូនទៅតែបងប្អូនធ្វើតាមខ្ញុំមកមួយមកដាក់អីយ៉ាងឲ្យឆ្ងាយគ្នាពេកទាំងនេះមួយទំនំមកបងប្អូនត្រូវតែចុចជ្រើសរើសយកវីដេអូនេះវីដេអូដែលមកដាក់ឲ្យពេញអេក្រង់ចុចគ្រីទៅមកទៀតចុចកន្លែង key ច្រម key គេបងប្អូនបើកវាមកធម្មតាអ្នកខ្លះឃើញចេញមកនេះគឺវាមានពណ៌ក្រហមពណ៌យ៉ាងបងប្អូនជ្រើសយកពណ៌នេះអូខេតើបងប្អូនអូតមកតិចឃើញមនុស្សដើរចេញមកអញ្ចឹងបងប្អូនសេរីវាសេរីមកមិនមកសមនេះគេឥឡូវខ្ញុំកាត់ក្បាលចេញតិចសិនអូខេហើយបងប្អូននៅសេរីវាទៅនេះបងប្អូនសេរីវាប៉ុណ្ណឹងមករួចនេះបងឃើញណាដើរមកបងប្អូនអូទៅមុខទៀតចំដាក់មនុស្សម្នាក់ទៀតអូមួយទៀតនេះចុចកន្លែងហ្នឹងមកអូមួយទៀតមកអូខេបងអូទៅមុខតិចមកហើយចុចអាយ៉ាច្រឡំបងប្អូនចុចអានេះឲ្យពេញអេក្រង់សិនមកទៅមុខទៀតចុចលើវីដេអូហ្នឹងច្រម key មកហើយបើកសេរីវាបងឃើញហ្នឹងហើយសេរីមកល្មមមកអូខេប៉ុណ្ណឹងមកនៅទៅច្បាស់បងប្អូនសេរីឲ្យច្បាស់តិចអូខេប៉ុណ្នេះតំណងបងប្អូនអូខេតែប៉ុណ្ណឹងមកបងប្អូនទៅចុច save ណាទៅចុច save តប save មកបងប្អូនត្រូវតែចុចតនេះមួយសិនហើយបងប្អូនត្រូវតែដាក់ background មួយសិនអូខេនេះបងប្អូនត្រូវយកដើម្បីតកតុយវានេះយកពណ៌ខ្មៅមកកាត់ឲ្យស្មើវីដេអូនេះតើបងប្អូនទៅយក background ថត screen តទេមួយនេះដល់ពេលយើងយកមកគឺវានេះឃើញវាបាំងរូបណាអត់អីបងប្អូនវាបាំងរូបអញ្ចឹងអត់អីបងប្អូនចុចឲ្យពេញអេក្រង់មកសិនមកតនេះបងប្អូនចុចត្រង់នេះចុចត្រង់នេះហ្នឹងហើយទៅជាប់ខាងលើគេនេះចុចខាងលើគេទៅហ្នឹងហើយឃើញវាទៅខាងក្រោយយើងបងប្អូនកាត់ត្រឹមតែវីដេអូយើងបានហើយអូខេឥឡូវយើង play ទៅអស់គ្នាចាំតិចបងប្អូន slow ឥឡូវយើង play អូខេបន្ទាប់ពីបានវីដេអូ3នេះឯងបងប្អូន save ទៀតហើយ save វីដេអូមួយទៀតមកអូខេបន្ទាប់ពីបងប្អូន save ហើយបងប្អូនទៅតែថយវាមួយទៀតនេះអូខេមកទៀតហើយទី3ណា
តមកបងប្អូនទៅយក background មួយយកពណ៌ខ្មៅអូសឲ្យវែងតិចមកគ្រីសហើយចុចកន្លែងនេះចុចកន្លែងតាមខ្ញុំមកហើយចុចយក background មួយទៀតហើយដាក់ឲ្យពេញអេក្រង់អូសឲ្យវែងប៉ុណ្ណឹងមកបន្តមកបងប្អូនទៅចុចវីដេអូដែលយើង save មិញហ្នឹងចុចកន្លែងហ្នឹងតដែរមកនេះវីដេអូដែលខ្ញុំ save មិញនេះដាក់ឲ្យពេញអេក្រង់មកអូខេហ្នឹងហើយវីដេអូនៅចំក្រោយហើយឃើញបងប្អូនអញ្ចឹងវាមានឃើញនេះពណ៌ហ្នឹងអត់អីទេអញ្ចឹងចុចទៅវីដេអូហ្នឹងច្រម key មកហើយបើកវាអូខេបាត់ហើយបងប្អូននេះបាត់ហើយអូខេហើយចាំតិចសេរីវាស្មើទៅសិនតនេះហើយខ្ញុំ play ឲ្យមើលអស់គ្នាឃើញទេបងប្អូនឃើញទេអូខេឥឡូវដាក់ប៉ុណ្្នឹងហើយបងប្អូនអត់មានមនុស្សច្រើនតែ3នាក់អីចឹង3នាក់បងប្អូនដាក់ទៅនេះមួយទៀតមកត្រឹមនេះបងប្អូនយកវីដេអូមួយទៀតដាក់វីដេអូដែរហ្នឹងដាក់ពេញអេក្រង់មកហើយចុចគ្រីសតមកទៀតច្រម key ហើយស្រេវាមកបងប្អូនអូតមកតិចឃើញមើលដើរទៀតអត់អូខេនេះលក្ខណៈធ្វើឲ្យមនុស្សដើរច្រើនហ្នឹងហើយមនុស្សម្នាក់ដើរច្រើនខ្ញុំកាត់ឲ្យវាស្មើតិចសិនគេឥឡូវខ្ញុំ play ទៅមើលអស់គ្នាហ្នឹងអូខេបងប្អូនឃើញហ្នឹងគឺលយមែនតើហ្នឹងហើយហើយខ្ញុំសេរីវាតិចសិនសេរីឲ្យស្មើបើយើងផលិតវីដេអូហ្នឹងអូខេឥឡូវប៉ុណ្្នឹងហើយបងប្អូនចុច save វាមកពេលនោះយើងនឹងបានវីដេអូមួយហ្នឹងហើយយើងនឹងបានវីដេអូមួយសម្រាប់មនុស្សដើរច្រើនអូខេឥឡូវខ្ញុំ play មើលដល់ពេញអូខេតែប៉ុណ្្នឹងគឺចប់ហើយអូខេបងប្អូនអរគុណជម្រាបលាទាំងអស់គ្នាបើបងប្អូនពេញចិត្តវីដេអូនេះសូមជួយចុច Subscribe ហើយដាក់សញ្ញារូបកណ្ដឹងមួយមកដើម្បីខ្ញុំបង្រៀនវីដេអូធ្វើ Kinemaster ឲ្យបងប្អូនទស្សនាទាំងអស់គ្នាទៀតអរគុណបាយបាយ